រូបភាពទី12ព្រះបានសងដល់យោបវិញយោបជំពូក42ខ1រហូតដល់ខ17នៅពេលដែលយោបបានឃើញនៅភាពដ៏ឧត្តមរបស់ព្រះគាត់មានការអៀនខ្មាស់ជាខ្លាំងព្រោះគាត់បានសង្ស័យចំពោះព្រះយោបបានអធិដ្ឋានឲ្យមិត្តរបស់គាត់ពីព្រោះគេពុំយល់សោះថាព្រះអាចឲ្យកើតមានការអ្វីក៏បានដែរព្រះបានប្រោះឲ្យយោបបានជាហើយចម្រើនដល់យោបម្ដងទៀតមិត្តរបស់គាត់បានមកចូលរួមក្នុងពិធីជប់លៀងជាមួយគាត់ព្រមទាំងនាំអំណោយដល់គាត់ផងដែរព្រះបានប្រទានឲ្យយោបមានកូនប្រុស7នាក់និងកូនស្រីដែលមានរូបឆោមល្អស្រស់ដាច់គេចំនួន3នាក់ដល់យោបគាត់រស់នៅបានឃើញកូនចៅរបស់គាត់ជាច្រើនដំណរហើយស្លាប់ទៅដោយមានអាយុយឺនវែងផងមិត្តនិងប្រិយមិត្តទាំងឡាយព្រះបានជ្រាបអំពីអ្វីៗដែលធ្វើឲ្យយើងឈឺចាប់ក្នុងជីវិតនេះចូលនឹកចាំថាព្រះទ្រង់ស្រឡាញ់យើងហើយប្រទានតែការណាដែលល្អប្រសើរសម្រាប់យើងប៉ុណ្ណោះទ្រង់សព្វព្រះហឫទ័យឲ្យយើងទុកចិត្តចំពោះទ្រង់ដូចនេះយើងមានជ័យជំនះលើសាតាំងដោយសារព្រះអម្ចាស់យេស៊ូវគ្រីស្ទសៀវភៅទី1ផ្នែកខមិត្តនិងប្រិយមិត្តទាំងឡាយខ្ញុំសូមរៀបរាប់ជូនមិត្តអំពីបុរសម្នាក់ឈ្មោះអាប្រាហាំព្រះបានធ្វើឲ្យគាត់ក្លាយទៅជាឪពុកនៃសាសជាច្រើនពីព្រោះគាត់បានស្ដាប់បង្គាប់ដល់ព្រះហើយដោយសារគាត់យើងបានទទួលនៅព្រះពរដ៏បរិបូរណ៍សូមមិត្តបានបើកសៀវភៅជាស្រេចនៅពេលដែលអ្នកបានឮសំឡេង